សុខសួរថ្ងៃនេះបងប្អូនថ្ងៃនេះខ្ញុំនឹងលើកយកពាក្យភាសាចិនដែលមានប្រយោជន៍ហើយគឺជាពាក្យដែលគេប្រើសាមញ្ញទូទៅនៅក្នុងកិច្ចសន្ទនារបស់ភាសាចិនដែលក្នុងនោះគឺមានពាក្យដូចជាមុខក្រាស់ມັນទុកចិត្តມັນទុកក្នុងកៅភ្នែកហើយនឹងបាក់មុខឬក៏បងគេខ្មាស់ខ្ញុំជឿថាផងដែរថាពាក្យនេះគឺជាភាសានិយាយភាសាឆ្លើដែលវាគេឲ្យអាចនិយាយបានថាជា slang ដ <laughs> <homepage. Cheinnen. cười> ូច្នេះបើយើងនិយាយពាក្យហ្នឹងទៅគឺគេនឹងគិតថាយើងអាចនិយាយភាសាចិនបានដល់គឺពាក្យច្រើនពេលយើងនិយាយពាក្យហ្នឹងមកគឺចិនគេប្រហែលគាត់នឹងគិតថាអូយើងរៀនភាសាចិនបានល្អហើយសម្ប័យថាស្លាញ់គេក៏យើងអាចនិយាយបានដែរដូច្នេះយើងមកមើលបងប្អូនទាំងគ្នាទី1គឺមានពាក្យថាមកក្រាស់មកក្រាស់ហ្នឹងគឺចិនឬដូចយើងបែបអីតែម្ដងគឺមានដែលអាចនិយាយថាហូ លៀនភីហោលៀនភីហោហ្នឹងគឺក្រាស់លៀនមុខភីគឺស្បែកបកតើគឺស្បែកមុខក្រាស់ពាក្យនេះគឺមិនមែនខ្ញុំសំពីភាសាខ្មែរមុខក្រាស់គឺហោលៀនហើយនឹងភីទេគឺភាសាចិនគឺគេនិយាយអញ្ចឹងដែរមុខក្រាស់ហើយវាគួរចាប់អារម្មណ៍ដែរភាសាចិនហើយនឹងខ្មែរយើងគឺសម្ដៅទៅលើដូចគ្នាទៅលើមនុស្សមុខក្រាស់គឺហោលៀនភី โอเคឥឡូវយើងមកមើលបន្តទៀតនិពាកអឺมันตกចិត្តអោះសោកសំទោมันตกមុខมันตกមុខអឺភាសាចិនគឺពូកេមាន字ពូកេមាន字มันឲ្យមុខបើយើងបកតាមពាក្យមានសឺក៏មុខពូកេហ្នឹងគឺมันឲ្យអញ្ចឹងពូកេមាន字ហ្នឹងបានគេថាมันตกមុខ มันตกຫມຸກຫມৈតើឧទាហរណ៍ថាអឺក្នុងចំណោមពួកម៉ាក់ជាច្រើនហើយយើងមានប្រភេទរបស់យើងចូលរួមដែរហើយយើងលើកយកចំណុចមិនល្អរបស់ប្រពន្ធឧទាហរណ៍ថាអូប្រពន្ធអញខ្សលពេកតមួកអត់ដែរងើបធ្វើហោកអត់ដែរบ่សមអាចទេអីអញ្ចឹងប្រពន្ធក៏គាត់គិតថាប្តីនឹងគឺមិនຕົកຫມុកឲ្យតែຢູ່គេនឹងទៅហែកជាមួយពួកម៉ាក់អញ្ចឹងអញ្ចឹងកន្លែងហ្នឹងយើងអាចនិយាយពាក្យហ្នឹងបានគឺពួកគេមានចិត្ត ឧទាហរណ៍មួយទៀតឧទាហរណ៍ថាយើងជុំពួកម៉ាក់ឬក៏អ្នកធុរកាជាមួយគ្នាគេអញ្ជើញស្រាយើងយើងថាអូអរឧទាហរណ៍សុំតោះសុំតោះខ្ញុំអត់ភ័យខាងណាខ្ញុំផឹកអីគោកាចឹងគេថាអូมันຕົកមុខខ្ញុំសោះมันរាប់អានសោះខាងហ្នឹងក៏យើងអាចនិយាយបានថាគឺពួកគេមានឫដែលយើងអត់ព្រមទៅផឹកជាមួយគេហ្នឹងអូខេអឺឆ្នេះយើងមើលបន្តទៀតនៅពាក្យថាมันຕົកក្នុងកែវភ្នែក មិនຕົកក្នុងកៅភ្នែកបភាចិនគឺដូចយើងបបតែម្ដងគឺពូហ្វាំង চাই យ៉ានលីបូហ្វាំង চাই យ៉ានលីបូហ្វាំងហ្នឹងគឺមិនຕົក চাই ហ្នឹងគឺក្នុងយ៉ានលីហ្នឹងគឺក្នុងភ្នែកមិនຕົកក្នុងកៅភ្នែកឧទាហរណ៍ថាមានកូនម្នាក់ហ្នឹងគឺខូចហើយស្ដាប់កបហើយអឺហ្នឹងនិយាយកម៉ែហ្នឹងគេនិយាយថាសូមបើតើអើវិញ มันវាមិនຕົកក្នុងកៅភ្នែកផងសំរុំតែខ្ញុំកាលនេះគឺចង់បញ្ជាក់ថាມັນខ្លាចមិនរអអាទៅលឿនណាស់នេះគឺយើងនិយាយថាมันຕົកក្នុងកៅភ្នែកអូខេជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាដឹងធ្លាប់ឮពាក្យហ្នឹងហើយគឺពាក្យភាសាខ្មែរហ្នឹងបន្តមកទៀតគឺយើងមានបាក់មុខឬក៏បងគេខ្មាស់តែចិនគឺនិយាយថាទៀវលៀនទៀវលៀនគឺ បបងបកចំពាកគឺបាននិយាយថាយើងបាត់មុខបាត់ទៀវនោះគឺបាត់ជ្រុះបាត់លៀននោះគឺមុខតែពេលយើងបាត់មុខវាទៅជាបាក់មុខឬក៏បងគេខ្មាំងវាបាត់គួរចាប់អរំនោះជាមួយពាកចិនហើយក្នុងខ្មែរជំនាន់កាលយើងអាចរូបានពាកដែលយើងបកទាំងនេះចំក៏ដូចគ្នាហើយអានៃធៀបនោះក៏ស្តៀងគ្នាទៀតអញ្ចឹង អឺសូមអរគុណសម្រាប់វីដេអូនេះបើសិនមានយងអオン line អាចសួរក្នុង comment បានហើយបើចង់ដឹងពាក្យចម្លែកចម្លែក slang ពាក្យបែបខ្មែរបោកតឿចិនអីអាចចូល comment បានខ្ញុំនឹងបើសិនខ្ញុំអត់ចេះទេខ្ញុំនឹង search រោអរគុណ